បាទយើងមានប្រព័ន្ធ 3G របស់យើងមួយទៀតដែលនៅខាងក្រៅស្ថានីយ៍លោករ៉េនរតនៈដែលជាភ្នាក់ងាររបស់ PNN របស់យើងកំពុងស្ថិតនៅឯមុខព្រះបរមរាជវាំងហើយក៏ចូលរួមនៅក្នុងពិធីបុណ្យរបស់យើងនេះបាទសូមជួយជួបជាមួយនៅភ្នាក់ងាររបស់យើងដែលនៅឯមុខព្រះបរមរាជវាំងធ្វើសេចក្តីការក៏ដូចជាសនំពរមកកម្មវិធីបាទលោករតនៈសំទោសលោករតនៈបាទឥឡូវនេះកំពុងស្ថិតនៅមុខវាំងមែនទេលោករតនៈហើយមានអ្វីចូលរួមនៅក្នុងពិធីបុណ្យរបស់យើងថ្ងៃនេះបាទបាទត្រឹមត្រូវលោកនាយកបាទបាទបាទអរគុណច្រើនលោកនាយកនៅព្រឹកនេះយើងមានក្រុមព្រះសូរិយាពួកគាត់បានចំណាយពេលមកជួបសម្ភាសជាមួយយើងនៅមុខព្រះបរមរាជវាំងតែម្ដងពួកគាត់មកអង្គុយលេងជជែកគ្នាមកព្រឹកហើយហើយរបៀបវារៈរបស់ពួកគាត់ដែលជជែកនោះគឺផ្ដោតសំខាន់ទៅលើល្ខោនខោលនេះឯងហើយយើងមានតំណាងក្រុមព្រះសូរិយា2រូបដែលពួកគាត់នៅខាងស្ដាំដៃខ្ញុំនេះរូបភាពប្រិយមិត្តបានឃើញនេះគាត់នឹងផ្ដល់មតិយោបល់ក៏ដូចជាសំណួរមួយចំនួនទៅកណ្ដាលវាគ្មិនក៏ដូចជាមហាជនផងដែរឥឡូវជាដំបូងយើងជួបលោកវ៉ាន់ឌីដែលលោកជាតំណាងរបស់ក្រុមព្រះសូរិយាលោកវ៉ាន់ឌីមានសំណុំពរអីយ៉ាងម៉េចឬក៏មានមតិយោបល់អីដែរបាទនិយាយមែនទែនទៅតកតុងមួយល្ខោនខោនេះយើងឃើញថាក្រោយមុនពេលដែលមិនទាន់មានសកម្មភាពពីប្រទេសជិតខាងយើងឃើញថាស្ថានភាពល្ខោនខោនៅប្រទេសកម្ពុជាគឺមានសភាពស្កប់ស្កាត់និងឯកាហើយមែនទែនទៅគឺយុវជនមួយចំនួនគាត់អត់ដែរស្គាល់ពីល្ខោនខោហើយក៏គាត់យល់ពីអត្ថន័យល្ខោនខោហើយហើយយើងឃើញនៅពេលដែលយើងមានប្រតិការជាមួយនឹងប្រទេសខាងយើងឃើញថានៅតាមបណ្ដាញសង្គម Facebook គឺមានការ share ប្រៀបធៀបច្រើនប៉ុន្តែរូបភាពខ្លះក៏ប្រៀបធៀបត្រូវរូបភាពខ្លះក៏ប្រៀបធៀបអត់ត្រូវដោយសារតពួកគាត់អត់យល់ថាអ្វីដែលហៅថាល្ខោនខោហើយអ្វីដែលហៅថារបាំបុរាណខ្មែរអញ្ចឹងពេលខ្លះគាត់ share ជាមួយគ្នាគាត់ប្រៀបធៀបជាមួយគ្នាគាត់អត់យល់ប៉ុន្តែអានេះយើងឃើញថាជាទឹកចិត្តមួយប៉ុន្តែយើងមើលស្ថានភាពជាក់ស្ដែងនៅលើក្រៅពីបណ្ដាញ Facebook នៅស្ថានភាពជាក់ស្ដែងគឺយើងឃើញថានៅពេលនេះគឺនៅអត់ទាន់មានការជួយគ្រប់គ្រងពេញដំណឹងពីយុវវ័យទេពីព្រោះពួកគាត់បានតែ share តាម Facebook ហើយបង្ហោះបង្ហាញពីអារម្មណ៍មួយចំនួនតាក់ទងមួយប្រទេសជិតខាងហ្នឹងហើយជាក់ស្ដែងឬជាពីថ្ងៃបហ័នអញ្ចឹងនៅខាងសមាគមសុវណ្ណភូមិគាត់ធ្វើកម្មវិធីស្កាស់គ្រូល្ខោនខោនស្បែកធំមានយុវជនមួយចំនួនតូចដែលបានចូលរួមដោយសារតែភាគច្រើនគឺសិទ្ធិអ្នកដែលស្រឡាញ់ហើយភាគច្រើនសិទ្ធិអ្នកដែលធ្លាប់ចូលរួមពីមុនមកបាទលោកមានសំណួរអីទេជុំវិញបញ្ហាល្ខោនខោនេះសំណួរខ្ញុំចង់សួរថាតើល្ខោនខោហ្នឹងអាចទៅមុខបានទៀតទេប្រសិនបើយុវជនទាំងអស់គ្នាមិនរួមគ្នាគ្រប់គ្រងហើយប្រសិនបើក្រសួងវប្បធម៌លោកយកល្ខោនខោនេះដាក់ទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយតើល្ខោនខោនេះអាចរស់បានដែរឬទេប្រសិនបើយុវវ័យទាំងអស់គ្នាមិនគ្រប់គ្រងបាទលោកថាល្ខោនខោលេងតែមកតម្រង់យ៉ាងម៉េចលោកចង់សួរយ៉ាងម៉េចដែរខ្ញុំចង់សួរថាតើល្ខោនខោអាចលេងតម្រង់អីផ្សេងបានទៀតទេក្រៅពីតម្រង់ក្នុងសាច់រឿងរាមកេរ្តិ៍បាទអូខេកញ្ញាវិញមានមតិយោបល់ឬសំណុំពរអីដែរដល់យុវជនដទៃទៀតព្រោះឃើញក្រុមកញ្ញាចូលចិត្តល្ខោនខោដែរចាចាខ្ញុំចង់សំណុំពរឲ្យយុវជនខ្មែរទាំងអស់ងាកមកគ្រប់គ្រងជួយគ្រប់គ្រងនៅលើស្ទួយមិនថាមិនមែនចង់និយាយថាតល្ខោនខោឯងគឺសិល្បៈយើងទាំងអស់គ្រប់តម្រង់ពីព្រោះអីមែនថាតល្ខោនខោរីចម្រើនមួយយើងអាចរីចម្រើនទាំងអស់ឯងគឺគ្រប់តម្រង់ទាំងអស់ជួយលើកស្ទួយគ្នាទាំងអស់ទៅពីអាចរីចម្រើនទៅមុខបានចាចាអរគុណច្រើនកញ្ញាអរគុណច្រើនលោកនាយកនិងវាគ្មិនដែលនៅស្ថានីយ៍ក្រុមការងារ Live តតាមប្រព័ន្ធ 3G ពីមុខព្រះបរមរាជវាំងសូមបញ្ចប់សេចក្តីរាយការណ៍ត្រឹមតែប៉ុណ្ណឹងអរគុណលោករីរណៈហើយក៏អ្វីដែលជាសំណួររបស់ខាងបងប្អូនបាញ់មិញនៅរងចាំដើម្បីចូលរួមនឹងនៅមុខព្រះរូបវិញ្ញាណនឹងក៏វាមិនខុសគ្នាប្រមាណដែរទេណាលោកសាស្ត្រាចារ្យតែអ្វីដែលសំខាន់នឹងគឺគ្រប់គ្រងទាំងអស់គ្នានេះណាគ្រប់គ្រងទាំងអស់គ្នា
នៅការរក្សាថែទាំវប្បធម៌របស់ជាតិយើងដែលមានតម្លៃមហាសាលនេះបាទដោយកញ្ញារ៉ានីនិយាយចឹងគឺប្រិមិត្តរបស់យើងនិយាយថាវប្បធម៌រលត់ជាតិរលាយនៅទីណាវប្បធម៌រលត់ជាតិរលាយបាទដូច្នេះវាវប្បធម៌នឹងវាតាំងភាសាតាំងពីអីហើយក៏ទម្រង់ខោនការប្រពរប្រពៃនេះអីរបស់យើងនឹងគឺថាបើរលត់ហើយជាតិនឹងក៏វារលាយដែរព្រោះអានឹងវាជាអត្តសញ្ញាណរបស់បោះជាតិរបស់ជាតិមួយនេះទេណាបាទអោះចូលរួមនៅក្នុងអ្វីដែលលោកសាស្ត្រាចារ្យចង់ផ្ញើជូនដើម្បីជូនដល់បងប្អូនជនរួមជាតិរបស់យើងនៅក្នុងព្រឹកនេះហើយក៏កម្មវិធីរបស់យើងជឿថាលោកសាស្ត្រាចារ្យជួយមកថ្ងៃនេះគឺបានអ្វីច្រើនណាស់ទេណាបាទអ្វីច្រើនណាស់ដែលខាងលោកសាស្ត្រាចារ្យកំពុងតែអនុវត្តនៅពេលបច្ចុប្បន្ននេះតែកម្លាំងរបស់ប្រជាពលរដ្ឋដែលគ្រប់គ្រងហើយក៏ចង់ឲ្យបានល្អប្រសើរថែមទៀតនៅក្នុងថ្ងៃនេះដែលបង្ហាញជួយពីទឹកចិត្តរបស់គេគ្រប់គ្រងនឹងលោកសាស្ត្រាចារ្យមានអ្វីជួយទៅពួកគាត់វិញទៀតបាទបាទអរគុណណាស់ចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើពាក្យមានពាក្យតែ3ម៉ាត់គត់តាក់ទងនឹងរឿងសិល្បៈវប្បធម៌ទី1ដើម្បីថែរក្សាវប្បធម៌របស់យើងបានឲ្យគង់វង្សកាន់តែល្អខ្ញុំសូមថាយើងទាំងអស់គ្នាកុំនំគ្នាកាយទំនប់វប្បធម៌ឲ្យដាច់ធ្លុះធ្លាយកុំធ្វើឲ្យទំនប់វប្បធម៌របស់យើងដាច់ធ្លុះធ្លាយកាលណាយើងមិននំគ្នាទុកទំនប់វប្បធម៌យើងឲ្យបានខ្ពស់ឲ្យបានរឹងមាំទេហើយយើងបែរទៅកាយថែមទៀតទៅធ្វើឲ្យធ្លុះធ្លាយទៀតអាហ្នឹងគេចូលមកហើយទឹកហ្នឹងវាចូលមកហើយអញ្ចឹងយើងត្រូវនំគ្នាខំទុបទំនប់វប្បធម៌ធ្វើម៉េចឲ្យទំនប់វប្បធម៌ហ្នឹងឲ្យបានរឹងមាំឡើងតាមគ្រប់រូបភាពទាំងអស់ទី2យើងត្រូវគិតថាអញ្ចេះយើងមិនអាចខាត់ខាំងសัตว์ស្លាប់មិនឲ្យវាហើរពីលើក្បាលយើងបានទេប៉ុន្តែយើងមានសិទ្ធគ្រប់គ្រាន់កុំឲ្យវាមកធ្វើសម្បុកកាច់សម្បុកពងដាក់នៅលើក្បាលរបស់យើងមិនបានទេមិនឲ្យមកកាច់សម្បុកពងដាក់លើក្បាលយើងបានទេឯងហើរទៅតែឯងហើរមិនហើរទៅបើមិនក្បាលហោះឬក៏ហើរទៅអត់ឲ្យមិនក្បាលឲ្យយើងអត់ខាត់ខាំងប៉ុន្តែកុំមកកាច់សម្បុកកាច់សម្បុកដាក់លើក្បាលយើងអូទី3ខ្ញុំសូមសោតកណាបមកឃ្លាចុះបាទទៀនបាទគួខ្មាស់គេដែរខ្លួនឯងជាខ្មែរតែស្គាល់មិនច្បាស់ឲ្យជន់ដតីបំភ្លេក្រឡាស់សូមខ្មែរក្មេងចាស់ស្គាល់សះឯងមុនអ្វីខ្មែរខ្មែរមានត្រូវខ្មែរសោតស្រែកឃ្លានសោតរៀនជាតុនត្រង់ត្រាប់ស្ដាប់ស្ដែងចាចែងបុគ្គលកុំស្ពឹកទម្រន់បរជនមើងាយអូបាទគុណអនុសាសន៍មានតែប៉ុណ្្នឹងទេបាទចុងក្រោយបាទបាទខ្លឹមណាស់ទៀតបាទខ្លឹមណាស់នេះពិតជាសាស្ត្រាចារ្យហើយក៏លោកជាបាទព្រឹទ្ធបុរសមហាវិទ្យាល័យសិល្បៈនីតិសាស្ត្រនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈយើងមានហៅថាសម្បត្តិទុននេះណាទៀតណាយើងមានគេដំណើរយើងរបៀបនេះហើយបើយើងជួយគ្នាអភិរក្សថែរក្សាឲ្យបានច្បាស់លាស់បានមាន3ឃ្លានៅទីណាអ្វីដែលលោកសាស្ត្រាចារ្យផ្ញើជូនដល់កូនខ្មែរទាំងអស់នៅទីណាកុំកាយអតនុបវប្បធម៌របស់យើងហ្នឹងឲ្យវារហែកឲ្យវាជ្រាបទឹកចូលមកមានន័យថាកុំឲ្យវប្បធម៌គេហ្នឹងវាចូលមកពីរទៀតបាទគឺអភិរក្សឲ្យបាននៅអ្វីដែលជារបស់យើងបាទទោះបីជាគេចូលមកយ៉ាងណាក៏ដោយបាទទោះបីជាជាសัตว์ជាស្លាប់យ៉ាងណាវាហោះវាហើរបានពីពួករបស់ហ្នឹងវាគេថាគេមានស្លាប់គេហើរបានហ្នឹងបាទដូច្នេះវាហើមកចោះក៏ប៉ុន្តែកុំឲ្យវាកាច់សម្បុកនៅលើក្បាលរបស់យើងមួយទៀតលោកសាស្ត្រាចារ្យ
អ្វីដែលខ្មែរមានត្រូវយើងខំរៀនទៅស្គាល់របស់យើងឲ្យបានច្បាស់ឲ្យបានច្បាស់ហ្នឹងហើយបាទអរគុណណាស់បងប្អូនជនរួមជាតិទីគោរពបាទកម្មវិធីរបស់យើងបាទអស់ហើយអស់ពេលវេលាហើយតែអ្វីដែលខ្ញុំបាទគិតពីខាងដើមមកថាប្រហែលជាមិនផលផុសទេប្រធានបទនឹងតែវាទៅជាផលផុសបានតែទីណាមិនចាញ់អៃដាមទីសរនត្រីកាលពីសប្តាហ៍មុនដែលជួយមកនិយាយពីរឿងពុកលួយណាបាទដូច្នេះទៅហើយទៀតបាទសិសញ្ញាល្អហើយទៀតបាទបេះដូងរបស់យើងគឺរកឃើញនៅអត្តសញ្ញាណជាតិរបស់យើងពិតប្រាកដហើយបងប្អូនជនរួមជាតិបាទសូមអធិរាជថែរក្សានិងពង្រឹងតែទៀតអរគុណយើងខ្ញុំទាំងអស់គ្នាវិលមកជួបជាថ្មីមកទៀតនៅសប្តាហ៍ក្រោយបាទអរគុណលោកសាស្ត្រាចារ្យមកទៀតនៅទៀតណាបាទសង្ឃឹមថាលោកសាស្ត្រាចារ្យនឹងផ្តល់ឱកាសជួបដល់កម្មវិធីរបស់យើងជាថ្មីមកទៀតនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពទៀតសូមអរគុណទៀតបាទ